everyone, welcome back to my video lesson. Today I'm going to continue to talk about another and the other which are used as pronouns. Okay, ថ្ងៃនេះខ្ញុំនឹងបន្តបង្ហាញអ្នកទាំងអស់គ្នាអំពីពាក្យ another និង the other ដែលគេប្រើជាសព្វនាមនៅក្នុងវីដេអូមុនអ្នកទាំងអស់គ្នាបានសិក្សាពីពាក្យ another ហើយនិង the other ដែលគេប្រើជាគុណនាមអញ្ចឹង another ដែលគេប្រើជាគុណនាមបន្ទាប់ពីវាគឺបូកជាមួយនឹងនាម singular ដល់ពេល the other ក៏បូកជាមួយនឹងនាម singular ដែរប៉ុន្តែលក្ខណៈខុសគ្នាត្រង់ថា the other គឺសំដៅទៅលើនាមណាមួយជាក់លាក់ដែលស្ថិតនៅក្នុងចង្កោមអីមួយឬក៏ក្រុមអីមួយប៉ុន្តែក្រោយគេបង្អស់ last of the set ឧទាហរណ៍ថាខ្ញុំទទួលបានលិខិតចំនួន3លិខិត2ពីឪពុករបស់ខ្ញុំលិខិតមួយទៀតផ្សេងទៀតគឺពីប្រពន្ធរបស់ខ្ញុំអញ្ចឹងមានន័យថា2ពីឪពុកដល់ពេលអាចុងក្រោយគេគឺ the other អញ្ចឹងគឺយើងប្រើ the other មិនមែនប្រើ another ទេពីព្រោះយើងស្គាល់នាមនៅក្នុងចង្កោមនោះច្បាស់លាស់ហើយអញ្ចឹងហើយបានជាគេប្រើ the other ឥឡូវថ្ងៃនេះគឺយើងគ្រាន់តែមកសិក្សាទៅលើពាក្យ another ហើយនិង the other ដែលគេប្រើជាសព្វនាមម្ដងប្រើជាសព្វនាមហ្នឹងមិនមានលក្ខណៈខុសប្លែកអីប្រហែលទេគ្រាន់តែយើងដកនាមនៅបន្ទាប់ពី another និង the other ចេញទៅគឺបានហើយណាគឺវាคล้ายទៅជាសព្វនាមហើយឧទាហរណ៍ I don't want this book ខ្ញុំអត់ចង់បានសៀវភៅនេះទេ Please give me another សូមឲ្យអាមួយទៀតមកខ្ញុំអាមួយទៀតហ្នឹងគឺសៀវភៅនោះឯងប៉ុន្តែគេអត់ចង់ repeat book មកអញ្ចឹងគេប្រើត្រឹមតែ another ឃើញទេអញ្ចឹងកន្លែង another នេះវាជា pronoun ទេវាមិនមែនជា adjective ទេឃើញទេបើសិនតែយើងគ្រាន់តែយើងដាក់ថា please give me another book វាคล้ายទៅជា adjective វិញហើយអញ្ចឹងយើងប្រើ pronoun គឺលក្ខណៈខ្លីសាមញ្ញងាយយល់មិនចំណាយពេលយូរទៅសរសេរ noun ទៀតណាអញ្ចឹងបានតែយើងត្រូវរៀនឲ្យស្គាល់ This car is old ឡាននេះចាស់ហើយ I want to buy another ខ្ញុំចង់ទិញអាមួយទៀតចង់ទិញអាមួយទៀតមានន័យថាទិញអីគេគឺទិញឡាននោះឯងប៉ុន្តែគេអត់ចង់ទៅសេថា I want to buy another car គេនិយាយត្រឹម I want to buy another អូខេមួយទៀតអញ្ចឹងពាក្យ another គឺប្រើនៅក្នុងន័យដដែលន័យថាបន្ថែមពីលើអ្វីដែលយើងលើកឡើងមកហើយណាបន្ថែមពីលើអ្វីដែលយើងលើកឡើងហើយខ្ញុំមានប៊ិចនេះដែលទៅសេអត់កើតទេខ្ញុំចង់បានប៊ិចមួយទៀតឃើញទេអញ្ចឹងយើងលើកឡើងអ្វីមួយហើយប៉ុន្តែយើងចង់បន្ថែមស្អីមួយទៀតបន្ថែមពីលើអ្វីដែលយើងលើកឡើងហ្នឹងគឺយើងប្រើ another ហ្នឹងលក្ខណៈប្រើរបស់វាដល់ពេល the other យើងចូលមើលឧទាហរណ៍ I have 3 English books ខ្ញុំមានសៀវភៅអង់គ្លេស3ក្បាលឃើញទេនៅក្នុងស័ព្ទនៅក្នុងចង្កោមនៃក្រុមមួយហើយមានចំនួនប៉ុន្មាន3 2 are vocabulary books 2គឺជាសៀវភៅវាក្យស័ព្ទthe other is a grammar book អាមួយទៀតគឺជាសៀវភៅវេយ្យាករណ៍ឃើញអត់ the other មានន័យថាចុងក្រោយគេក្នុងចង្កោមទាំង3នេះពួកគេនិយាយពីអា2នោះហើយអញ្ចឹងវាសល់តែមួយចុងក្រោយគេអញ្ចឹងយើងប្រើ the other បើប្រើ another អត់ត្រូវទេឃើញទេយើងច្បាស់អញ្ចឹងបានយើងទៅធ្វើលំហាត់អីត្រឹមត្រូវណាតាក់ទងទៅនឹង another ហើយនឹង the other ហ្នឹងឃើញអត់ក្នុងចង្កោមវាមាន3 2ជាសៀវភៅវាក្យស័ព្ទមួយទៀតជាសៀវភៅអង់គ្លេសបូកចូលគ្នាទៅ3ឃើញទេប៉ុន្តែយើងប្រើ the other មានន័យថាចុងក្រោយគេនៃក្នុងចង្កោមឬក៏ក្រុមនៃអ្វីមួយដែលយើងលើកឡើងនោះ I have $20 ខ្ញុំមាន$20 I spent $19 on clothes ខ្ញុំចំណាយ$19ទៅលើសម្លៀកបំពាក់ណានៅសល់តែ$1ទេឃើញអត់អស់$19 The other was on a pen អាផ្សេងទៀតមួយទៀតគឺអីគេ$1ទៀតទៅលើប៊ិចមួយដើមឃើញអត់អញ្ចឹងពេលដែលយើងស្គាល់
ពីឈុតពីចង្កោមរបស់វាមកអាណាដែលចុងក្រោយគេគឺយើងប្រើ the other ហើយណាហើយជា singular ទៀតនៅក្នុងវីដេអូហ្នឹងណាអូខេអញ្ចឹងវីដេអូហ្នឹងគឺចង់បង្ហាញអ្នកទាំងអស់គ្នាឲ្យស្គាល់ពី another និង the other ដែលគេប្រើជាសព្វនាមយើងឃើញកន្លែងបន្ទាប់ពីវាទេអត់មាន noun ទេឃើញអត់មាន noun ទេបើសិនជាអត់មាន noun បែបនេះគេឲ្យឈ្មោះថា pronoun ណាថ្នាក់ពាក្យវាណាគេហៅវាថា pronoun អូខេអញ្ចឹងដើម្បីកុំឲ្យខាតពេលខ្ញុំសូមបញ្ចប់ត្រឹមប៉ុណ្ណឹងហើយសង្ឃឹមថាវីដេអូនេះបងប្អូននឹងបានជាប្រយោជន៍បើសិនជាបងប្អូនយកចិត្តទុកដាក់ក្នុងការតាមដាននិងមើលឲ្យបានល្អិតល្អន់មើលម្ដងមិនយល់មើលហើយមើលទៀតរហូតដល់បងប្អូនចាប់នៅចំណុចដែលខ្ញុំបញ្យល់នឹងបានអូខេអញ្ចឹងយើងជួបគ្នានៅវីដេអូក្រោយទៀតអូខេ goodbye